អើយនីតានីតាព្រោះថ្ងៃនេះបងពិបាកចិត្តហ្មងនីតាចិត្តនឹងអីបងបងជាពាក់ធនាគារហើយពេលមានបញ្ហាកូវីដមកកាំងកន្លែងកាំងងារបងគេបិទគេបិទណាស់មួយខែជាងហើយអញ្ចឹងបងអត់មានចំណូលទេហើយទី1បងជួផ្ទះគេតាមពិតបើយើងទៅចែកឲ្យមុតជ្រៅទៅក្នុងបញ្ហានាពេលបច្ចុប្បន្នរបស់មនុស្សម្នាក់ម្នាក់តាមពិតនរណាក៏មានបញ្ហាដែរមិនមែនមនុស្សតែ3 4 5នាក់ដែលគាត់កំពុងតែទៅចែកគ្នាមិញអំពីវិបត្តិហិរញ្ញវត្ថុការបង់ធនាគារការបង់ថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងរួមទាំងវិបត្តិដទៃផ្សេងទៀតដែលគាត់កំពុងតែប្រឈមទីការបាត់បង់ការងារជាដើមតាមពិតនាពេលបច្ចុប្បន្ននេះគេឲ្យឈ្មោះថា health economic crisis វិបត្តិសុខភាពហើយរញ្ញវត្ថុជាសកលដែលយើងឲ្យឈ្មោះថាប្រទេសណាក៏ជាបញ្ហាដែរមិនថានៅសហរដ្ឋអាមេរិកមិនថានៅអឺរ៉ុបមិនថានៅបារាំងមិនថានៅចិនមិនថានៅបណ្ដាប្រទេសដទៃទៀតនៅក្នុងតំបន់អាស៊ានទេសុទ្ធតែមានបញ្ហាទាំងអស់ប៉ុន្តែយើងឃើញថាវិបត្តិ COVID Coronavirus 19ដែលទើបតែផ្ទុះឡើងនៅក្នុងប្រទេសកម្ពុជាលើកទី3នេះបណ្ដាលឲ្យលំហូរនៃកំណើនបញ្ហានឹងមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយរុញច្រានឲ្យប្រជាពលរដ្ឋដែលគាត់កំពុងតែមានវិបត្តិហិរញ្ញវត្ថុហ្នឹងកាន់តែមានវិបត្តិហិរញ្ញវត្ថុធ្ងន់ទៅធ្ងន់ទៅរីឯបងបងមួយចំនួនដែលធ្លាប់តែរកបានចំណូលច្រើនក៏បានធ្លាក់ចុះនៅចំណូលដែរដោយសារតែការបំលាស់ទីរបស់មនុស្សក្នុងសង្គមមានការថមថយចុះហើយចរន្តសាច់ប្រាក់នៃការវិលនៅក្នុងសកម្មភាពនៅពេលបច្ចុប្បន្នតាមរយៈចំណូលផ្សេងៗទាំង daily income ទាំងចំណូលប្រចាំថ្ងៃចំណូលប្រចាំខែនិងចំណូលប្រចាំឆ្នាំប្រចាំឆ្នាំគឺមានការធ្លាក់ចុះនៅពេលដែលបំលាស់ទីនៅក្នុងសង្គមមានការធ្លាក់ចុះចំណូលក៏មានការធ្លាក់ចុះដែរនៅពេលដែលចំណូលមានការធ្លាក់ចុះបណ្ដាលឲ្យមាននៅអន្តរភាពសេដ្ឋកិច្ចគឺវិបត្តិហិរញ្ញវត្ថុវិបត្តិហិរញ្ញវត្ថុទាំងក្នុងថ្នាក់ជាតិនិងវិបត្តិហិរញ្ញវត្ថុថ្នាក់ក្រោមជាតិរួមទាំងរុញច្រានឲ្យមានវិបត្តិហិរញ្ញវត្ថុនៅក្នុងក្រមគ្រួសារប៉ុន្តែបញ្ហាមួយដែលខ្ញុំសង្កត់ចង់ចែកម្លេចមិនថាតែបងបងទេមានមនុស្សជាច្រើនដែលកំពុងតែមានបញ្ហាវិបត្តិហិរញ្ញវត្ថុរួមទាំងរុញឲ្យមានវិបត្តិសុខភាពផ្លូវចិត្តផងដែរជាពិសេសបងបងដែលគាត់ប្រឈមមុខនឹងជំងឺ COVID-19 គាត់ស្ថិតនៅក្នុងចតាឡីសាឬក៏គាត់កំពុងតែព្យាបាលនៅក្នុងមន្ទីរពេទ្យដែលគាត់បានកើតនៅជំងឺ COVID-19 ហ្នឹងវិបត្តិសុខភាពផ្លូវចិត្តរបស់គាត់មិនមានភាពល្អប្រសើរប្រហែលទេប៉ុន្តែដាច់តែឡៃសម្រាប់អ្នកនៅផ្ទះវិញតើតាយើងគួរធ្វើអីចំណុចទី1គឺយើងត្រូវតែអនុវត្តវិធានការរបស់រដ្ឋាភិបាល3កុំ3ការពារឲ្យបានខ្ជាប់ខ្ជួនហើយទន្ទឹមនេះទៀតសោតយើងត្រូវតែបង្កើតឲ្យមានចំណូលសកម្មចំណូលសកម្មដែលយើងឲ្យឈ្មោះថា daily income ចំណូលសកម្មវាកើតចេញពីណាខ្លះសម័យនេះគឺសម័យ technology សម័យ digital platform ការលក់នៅលើ online គឺคล้ายទៅជាផ្ទាំងស៊ីបដ៏សំខាន់មួយទៅហើយការលក់ online มันបានទៀមទានឹងកំណត់ថាយើងតើតមានទីតាំងដែលមានតម្លៃថ្លៃនេះគួរស្អាតដើម្បីឲ្យមានភ្ញៀវទៅលេងដល់ការយឡៃទេក៏ប៉ុន្តែការលក់នៅលើ online គឺទៀមទាឲ្យយើងចេះ live ចេះលក់ចេះវិចខ្ចប់នៅអាហារដែលមានគុណភាពចំណីអាហារដែលមានគុណភាពនិងរកផលិតផលមកលក់នឹងប្រកបដោយគុណភាពនឹងអាចជឿទុកចិត្តបានការលក់អនឡាញនេះនៅពេលបច្ចុប្បន្នគឺមានប្រសិទ្ធភាពបើសិនជាយើងគិតពីប្រសិទ្ធភាពនៅក្នុងប្រទេសកម្ពុជាយើងការជ្រើសរើស platform លក់អនឡាញនៅលើបណ្ដាញសង្គមទំនាក់ទំនងសង្គម Facebook គឺមានប្រសិទ្ធភាពជាជាងការប្រើ Instagram មានប្រសិទ្ធភាពជាជាងការប្រើ TikTok មានប្រសិទ្ធភាពជាជាងការប្រើ Twitter និងបណ្ដាញទំនាក់ទំនងសង្គមមួយចំនួនទៀតហេតុផលដោយសារតែប្រជាពលរដ្ឋយើងនិយមចូលចិត្តប្រើប្រាស់ Facebook អត្រានៃអ្នកប្រើប្រាស់ Facebook នឹងគឺមានច្រើនប្រហាក់ប្រហែលទៅនឹងចំនួននៃប្រជាជនសរុបគឺប្រមាណ7.7 លានអ្នកទៅហើយអញ្ចឹងយើងឃើញថា scale market នឹងវាធំខាងកើតអតិជននឹងច្រើនម្ល៉េះហើយការកំណត់នៅផលិតផលឬអីផ្សេងៗគឺវាបានដើរតួនាទីយ៉ាងសំខាន់ហើយសម្រាប់អ្នកដែលគាត់មិនមានចំណូលជាពិសេសបងបងកម្មករកម្មការិនីរោងចក្រដែលកំពុងតែបាត់បង់ការងារធ្វើនោះក៏កំពុងតែមានវិបត្តិផ្លូវចិត្តផងមានវិបត្តិហិរញ្ញវត្ថុផងថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីយើងមានចំណូលយើងសាកត្រឡប់ទៅគិតវិញថាពីមុនយើងរស់ដោយរបៀបម៉េចកាលពីយើងនៅក្មេងតើយើងពឹងប្រែងរស់នឹងដោយរបៀបណាមានរកក្តាមរកខ្ចងរកត្រីលក់អីផ្សេងផ្សេងដែលយើងគិតថាអាចទាញយកចំណូលបានមានអ្នកខ្លះហូតដល់បេះស្ដៅខែនេះអាចមានស្ដៅលក់ហើយអ្នកខ្លះខែនេះអាចទៅជីកក្តាមក្តាមខែប្រាំងឆ្ងាញ់ជាងក្តាមខែប្រសាអ្នកខ្លះអាចទៅរកត្រីស្រែយកមកលក់អញ្ចឹងរបស់ទាំងអស់នោះសុទ្ធតែយកមកលក់បានថាតើយើងលក់បានដោយរបៀបម៉េចសំណួរដែលយើងសួរគឺមានច្រើនហេតុផលថាតើយើងលក់បានដោយរបៀបណាអតិជនរបស់យើងនៅទីណាហើយបើសិនជាគេកំងអ្នកក្នុងពេញកំងតានរណាជាអ្នកដឹកជញ្ជូនហើយជំរើសមានច្រើនប្រភេទទី1យើងប្រើប្រាស់ Facebook
ហើយយើងថតរូបឲ្យបានល្អបង្ហោះនៅក្នុង Facebook ហើយដាក់លក់ចំណុចទី2គឺនៅពេលដែលគេកម្មង់គឺយើងកត់លេខទូរស័ព្ទរបស់គេកត់ទីតាំងរបស់គេហើយបន្ទាប់មកសួរចំនួនថាតើគេទិញប្រមាណហើយចំណុចទី3នៅពេលដែលគេកម្មង់យើងហើយគឺយើងត្រូវតែរកអ្នកដឹកជញ្ជូនអ្នកដឹកជញ្ជូនបច្ចុប្បន្នភាពគឺយើងប្រើប្រាស់តាក់ស៊ីព្រោះតាក់ស៊ីមួយចំនួនគាត់នៅតែអាចចេញចូលបានពីព្រោះរដ្ឋាភិបាលមិនបានបិទការដឹកជញ្ជូនទេពីព្រោះនៅក្នុងប្រទេសដែលកំពុងតែអភិវឌ្ឍការសម្រេចចិត្តប្រកាសអាសន្នគឺជារឿងមួយគ្រោះថ្នាក់វាគ្រោះថ្នាក់គឺប៉ះពាល់ទៅដល់វិបត្តិសេដ្ឋកិច្ចទាំងមូលតែម្ដងកាលណាមនុស្សនៅតែមួយកន្លែងអត់មានការបំលាស់ទីធ្វើឲ្យចរន្តសេដ្ឋកិច្ចធ្លាក់ចុះហើយអាចនឹងធ្លាក់ចុះយ៉ាងគំហុកដែលរុញច្រានឲ្យមានវិបត្តិកាត់ឡើងជាបន្តពិបាកនឹងទប់ស្កាត់ខ្ញុំពិតជាសរសើររដ្ឋាភិបាលគោលនយោបាយរបស់រដ្ឋាភិបាលបានទប់ស្កាត់ប្រសិទ្ធភាពនៃការទប់ស្កាត់ប្រសិទ្ធភាពនៃការព្យាបាល COVID-19 យ៉ាងល្អប្រសើរគួរជាទីសរសើរប៉ុន្តែបញ្ហាមួយដែលប្រជាពលរដ្ឋកំពុងតែនៅផ្ទះជាពិសេសគាត់ខំខ្លួនគាត់នៅផ្ទះត្រូវតែចេះបង្កើតចំណូលតាមរយៈការលក់តាមរយៈការប្រកបរបរដតៃផ្សេងមួយចំនួនទៀតសម្រាប់អ្នកដែលមានលុយសម្រាប់ financial backup មានថាមានលុយបម្រុងទុករយៈពេល6ខែគាត់រស់នៅមិនប្រឈមនឹងលុយកាក់ប្រមាណទេហើយបើសិនជាគាត់មិនបង់ធនាគារទៀតរឹតតែមិនប្រឈមប៉ុន្តែសម្រាប់បងប្អូនប្រជាជនមួយចំនួនដែលមិនមាន financial backup មិនមានហិរញ្ញវត្ថុមិនមានលុយបម្រុងទុកនិងមានវិបត្តិធ្ងន់ទៅហើយជាពិសេសគឺយើងមានបំណុលធនាគារឬក៏បំណុលឯកជនដែលមានអត្រាការប្រាក់ខ្ពស់នៅពេលដែលយើងទទួលខុសត្រូវពពកចំពោះបំណុលយើងសួរធនាគារថាតើអំឡុងពេលហ្នឹងខ្ញុំអាចសុំពន្យារពេលរយៈពេល3ខែឬក៏6ខែបានអត់តាមធ្វើម៉េចដើម្បីឲ្យការបង់របស់ខ្ញុំមានការថយចុះដែលពីមុនយើងធ្លាប់តែបង់មួយខែ1000យើងអាចធ្លាក់ការបង់នោះមកត្រឹមតែ500ទៅតែយើងគូធ្វើម៉េចអញ្ចឹងធនាគារអាចនឹងមានដំណោះស្រាយទី1ដោយសារបង់តែការប្រាក់សុទ្ធឬក៏ទី2បង់តែដើមអញ្ចឹងយើងអាចរើសរំជួលបាយណាដែលយើងគិតថាអាចសវាយអាចសមតុលអាចទៅរួចជាមួយនឹងការបង់របស់យើងជៀសវាងកុំឲ្យវាមានបញ្ហាពីព្រោះនៅពេលដែលយើងជាកូនបំណុលធនាគារវាមិនត្រឹមតែជារឿងមួយដែលក្រំតែយើងបង់ទៅបង់យឺតទៅវាមានផលលំបាកថ្ងៃក្រោយយើងចង់ខ្ចីលុយធនាគារទៀតក៏ពិបាកដែរអានឹងខ្ញុំគិតថាទីមួយទៅជួបធនាគារចរចារកដំណោះស្រាយនិងប្រាំពាត់ពីបញ្ហារបស់យើងចំណុចទី2បើសិនជាក្នុងណដីថាបងបងទាំងអស់គ្នាកំពុងតែមានវិបត្តិអរញ្ញវត្ថុដោយជំពាក់បំណុលឯកជនដែលមានអត្រាការប្រាក់ខ្ពស់ប្រហែលជាអ្នកខ្លះមានភាពតលច្រករហូតដល់ហ៊ានសម្រេចចិត្តខ្ចីកម្ចីដែលមានអត្រាការប្រាក់ 4% 3% 5% ឬក៏អ្នកខ្លះរហូតដល់ 7% ផងអញ្ចឹងអត្រាការប្រាក់ទាំងអស់នោះគឺជាប្រភេទអត្រាការប្រាក់ដែលខុសនឹងច្បាប់បានកំណត់ដោយធនាគារជាតិអញ្ចឹងយើងអាចរកដំណោះស្រាយក្នុងការចរចាជាមួយគាត់ទី1សុំចរចាជាមួយគាត់ប្រាប់ហេតុផលរបស់គាត់ឲ្យបានដឹងយើងកុំគិតវិញកាលណាយើងគិតវិញគឺមិនមានដំណោះស្រាយសមត្រូវដឹងល្អប្រសើរមួយទេអញ្ចឹងយើងសុំជួបគាត់ចរចាគាត់ប្រាប់ហេតុផលនៃចំណូលរបស់យើងចំណុចទី2បើសិនជាក្នុងករណីថាការចរចាពុំមានប្រសិទ្ធភាពយើងអាចហៅអាជ្ញាធរឲ្យជួយសម្របសម្រួលដោយគាត់ដោយសុំបង់តែការឬក៏សុំបង់រំលោះតិចឬក៏សុំពន្យាពេលគាត់អំឡុងពេលកូវីដនេះរយៈពេល3ខែឬក៏2ខែហ្នឹងសុំអត់បង់ដោយសារតែយើងមិនមានចំណូលអញ្ចឹងនៅពេលដែលយើងធ្វើលិខិតស្នាមហ្នឹងយើងអត់ចេះយើងអាចទៅរកអ្នកណាដែលមានជំនាញជាពិសេសមន្ត្រីអាជ្ញាធរពាក់ព័ន្ធហើយគាត់ជួយសម្រួលហើយផ្ដិតមេដៃទូក៏ត្រូវទៅលើបញ្ហាហ្នឹងហើយខ្ញុំជឿជាក់ថាពិតជាអាចនិយាយគ្នាបានពីព្រោះឥឡូវនេះគឺវិបត្តិជាសកលទៅហើយមិនមែនតែយើងមិនមែនតែប្រជាពលរដ្ឋយើងទេនរណាក៏ជួបដែរជាពិសេសនៅប្រទេសដែលកំពុងអភិវឌ្ឍនៅក្នុងតំបន់អាស៊ានសុទ្ធតែជួបទាំងអស់មិនថានៅមីយ៉ាន់ម៉ាមិនថានៅវៀតណាមមិនថានៅប្រទេសម៉ាឡេស៊ីនិងបណ្ដាប្រទេសដទៃផ្សេងទៀតទេរួមទាំងសិង្ហបុរីហ្វីលីពីនថៃជាដើមក៏កំពុងតែជួបវិបត្តិ COVID-19 ដែរប៉ុន្តែអ្នកខ្លះក៏អាចទៅរួចនៅក្នុងការដោះស្រាយបញ្ហារ៉ៃវត្ថុអ្នកខ្លះទៀតមិនអាចទៅរួចចំណុចទីទៀតដែលខ្ញុំចង់ទៅជែកគឺយើងកាត់បន្ថយការចំណាយដែលមិនចាំបាច់ចោលការចំណាយខ្លះវាក្រាន់តែជារឿងបន្ទាប់បន្សំការចំណាយខ្លះវាក្រាន់តែជារឿងមួយដែលចង់បង្ហាញថាយើងអស់ចាយើងលុយយើងល្អទេអញ្ចឹងអារឿងមិនចាំបាច់ទាំងអស់ហ្នឹងការចំណាយដែលប្រើប្រាស់អារម្មណ៍ការចំណាយដែលមិនបានត្រីពិចារណាសូមកាត់បន្ថយចោលឲ្យអស់ហើយទំនឹងទៀតសោតសូមចំណាយទៅលើអ្វីដែលចាំបាច់បំផុតចំណាយដែលចាំបាច់បំផុតដែលយើងត្រូវទៅសេនៅក្នុងកដាស់ទៅថាអីដែលចាំបាច់បំផុតសម្រាប់គ្រួសាររបស់យើងអំឡុងពេលកំពុងនៅផ្ទះរយៈពេល14ថ្ងៃឬក៏អំឡុងពេលដែលយើងកំពុងតែទប់ស្កាត់ស្ថានភាពវិបត្តិហិរញ្ញវត្ថុនៅអំឡុងពេល COVID-19 នេះប៉ុន្តែទន្ទឹមនេះសម្រាប់បងបងមួយចំនួនដែលគាត់មិនមានបំណុលទេដែលគាត់មិនមានបំណុលឯកជនទេហើយសម្រាប់អ្នកដែលគាត់មិនជាប់ពាក់ព័ន្ធអ្វីទាំងអស់ប៉ុន្តែគាត់មានលុយបម្រុងទុកដែលលុយបម្រុងទុកនោះអាចជាលទ្ធភាពមួយរុញឲ្យគាត់អាចទិញដីទិញផ្ទះអំឡុងពេល COVID-19 នេះហើយចប់ COVID ទៅគាត់អាចរកប្រាក់ចំណេញច្រើនអញ្ចឹងក្នុងឱកាស
ក្នុងគ្រោះនឹងវាមានលៀបហើយនៅក្នុងលៀបវាអាចជាមានគ្រោះអញ្ចឹងយើងសូមថ្លឹងថ្លែងនិងពិចារណាឲ្យបានដិតដល់ដើម្បីយើងប្រើប្រាស់កញ្ចប់បរិញ្ញវត្ថុរបស់យើងឲ្យចំទិសដៅនិងចំចំណុចដែលយើងបានគ្រោងទុកព្រោះលុយនេះមានបញ្ហាច្រើនណាស់ហើយជាពិសេសម្លងពេល COVID-19 នេះតែម្ដងហើយខ្ញុំធ្លាប់ជួបរឿងរ៉ាវជាច្រើននៅពេលដែលខ្ញុំចាប់ផ្ដើមនៅក្នុងវិស័យជំនួញមានរឿងខ្លះគឺយើងបាត់បង់មិត្តភ័ក្ដិទាំងស្រុងដោយសារតែការធ្វេសប្រហែសឬក៏បាត់បង់ទំនុកចិត្តពីមិត្តភ័ក្ដិដោយសារតែយើងប្រើប្រាស់កញ្ចប់អរញ្ញវត្ថុហ្នឹងគឺខុសទូដៅឬក៏បាត់បង់មិត្តភ័ក្ដិដោយសារតែយើងមានបញ្ហាអសន្នមួយកើតឡើងហើយយើងពិបាកក្នុងការដោះស្រាយបន្ទាប់មកយើងយកលុយទៅប្រើខុសទូដៅមិនដាល់ឲ្យមិត្តភ័ក្ដិគេលែងទុកចិត្តហ្នឹងអាចនឹងមានរឿងមួយទៀតដែលកើតឡើងហ្នឹងគឺដូចឧទាហរណ៍ជាក់ករណីចាក់សាជាក់ស្ដែងចុះនៅពេលដែលខ្ញុំបើកប្រាស់បើកក្រុមហ៊ុនទេសរម្ឡងពេលមួយឆ្នាំគឺខ្ញុំព្យាយាមទុកដោយសារព្យាយាមទុកក្រុមហ៊ុនមែនទែនដោយសារតែយើងវិភាគស្ថានភាពខុសដែលយើងគិតថា COVID-19 អាចនឹងបញ្ចប់ទៅអំឡុងពេលខែ9ឬខែ10យ៉ាងយូរប៉ុន្តែមានណានៅពេលដែលខែ9ខែ10ឆ្នាំ2020 COVID នៅតែបន្តរហូតបន្តមកដល់ឆ្នាំ2021អញ្ចឹងវាអូបអនឡាញបញ្ហានឹងច្រើនទៅច្រើនទៅធ្វើឲ្យការចំណាយធំជាងចំណូលរុញឲ្យមានវិបត្តិវិបត្តិកាត់ឡើងរហូតដល់យើងមិនអាចទប់ស្កាត់នៅស្ថានភាពបានយើងសុខចិត្តបិទក្រុមហ៊ុននេះគឺជាបញ្ហាមួយនៅក្នុងចំណោមបញ្ហាដទៃផ្សេងទៀតអញ្ចឹងជារួមគ្នាមកវិញខ្ញុំចង់ចែករំលែកទៅកាន់បងបងបងប្អូនឬក៏ពលជាប្រវត្តិទាំងអស់ដែលកំពុងតែមានវិបត្តិហិរញ្ញវត្ថុនៅក្នុងអំឡុងពេល COVID និងកំពុងតែមានវិបត្តិសុខភាពផ្លូវចិត្តយើងអាចត្រឡប់មកគិតឡើងវិញហើយព្យាយាមចម្រាញ់នៅចំណុចសំខាន់សំខាន់ដែលចាំបាច់បំផុតសម្រាប់ជីវិតរបស់យើងនៅពេលនេះជៀសវាងកុំឲ្យការប្រើប្រាស់ហិរញ្ញវត្ថុខុសទិសដៅជៀសវាងកុំឲ្យយើងមានបញ្ហាយើងមិនទទួលខុសត្រូវយើងត្រូវតែទៅជួបម្ចាស់បំណុលសុំធ្វើលិខិតសុំពេលវេលាគាត់នឹងឲ្យគាត់ទុកពេលវេលាយើងដើម្បីឲ្យយើងអាចមានឱកាសបន្តដំណើរទៅមុខទៀតដើម្បីឲ្យយើងអាចមានឱកាសដកដង្ហើមបំពេញការងារនិងទទួលខុសត្រូវការងារជាច្រើនផ្សេងទៀតហើយទន្ទឹមនេះទៀតសោតបងបងពូពូមីងមីងបងប្អូនទាំងអស់ត្រូវតែយកចិត្តទុកដាក់ក្នុងការថែទាំសុខភាពឲ្យបានល្អប្រសើរពីព្រោះនៅពេលដែលយើងប្រឈមមុខនឹងជំងឺនិងមានរឿងជាច្រើនដែលយើងមិនអាចបំពេញបានធម្មតាទេនៅពេលដែលយើងមានបញ្ហាយើងតែងតែមានភាពសុខស្មានប៉ុន្តែយើងកុំព្យាយាមបណ្ដែតបណ្ដោយមនោសញ្ចេតនាជាមួយនឹងបញ្ហាខ្លាំងពេកកាលណាយើងយកមនោសញ្ចេតនាទៅដាក់នៅក្នុងបញ្ហាយើងនិយាយតែបញ្ហានិងបញ្ហានិងបញ្ហាយើងនឹងមិនមានដំណោះស្រាយទេប៉ុន្តែយើងអាចដកឃ្លាជួបជុំការពិភាក្សាទាំងឡាយណាដែលផ្ដល់នៅដំណោះស្រាយដែលផ្ដល់នៅភាពរីករាយនិងដែលអាចរកដំណោះស្រាយដល់សំរងអាចរកដំណោះស្រាយដល់សំរងដែលមិនកាត់ដែលមិនមែនជាបន្ទុកសុខភាពផ្លូវចិត្តអញ្ចឹងជារួមគ្នាបញ្ហានៅឡងពេល COVID-19 នោណាក៏ជួបដែរនោណាក៏កំពុងតែប្រឈមដែរប៉ុន្តែទាំងម្ចាស់បំណុលនិងកូនបំណុលរួមទាំងបងបងប្រជាពលរដ្ឋដទៃមួយចំនួនទៀតដែលកំពុងតែមានបញ្ហារ៉ែវត្ថុសូមដកឃ្លាមួយចំនួនម្នាក់ទុកពេលឲ្យគ្នាទៅវិញទៅមកដើម្បីមានឱកាសដកដង្ហើមនិងអាចបំពេញការងារដទៃជាច្រើនផ្សេងទៀតសូមរក្សាអត់ធ្មត់ឲ្យបានរក្សាភាពអត់ធ្មត់ឲ្យបានល្អប្រសើរបំផុតភាពអត់ធ្មត់ពេលខ្លះជាពិសេសអំឡុងពេល COVID នេះគឺវាមានតម្លៃជាជាងជីវិតរបស់យើងទៅទៀតសូមអរគុណច្រើន។